អស់ topic និយាយមួយភ្ញៀវឥឡូវកដៀនយោបល់ហើយកាំងយោបល់ហើយគាត់នៅចង់ប្រាប់បងប្អូនតែម្យ៉ាងគាត់គឺថានៅពេលដែលបងប្អូនអសមត្ថភាពរួមភេទបានតែមួយញាប់មួយញាប់មួយនាទីពីរនាទីអីហ្នឹងទៅចោលខាងស្រីអីហ្នឹងចាគឺបងអាចមកទិញតែរួមភេទបានយូររបស់ខ្ញុំបានឬក៏មួយទៀតបងចង់ឃើញស្រីស្រីរបៀបថាបកាច់បកាច់ត្រឹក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 អីចាបងចង់ឃើញអាហ្នឹងចាគឺបងអាចមកទិញតែរបស់ខ្ញុំបានដូចគ្នា ព្រោះអីមនុស្សស្រីតម្រាំតែដល់ចំណុចកពូមួយមួយមិនងាយទេអ្នកខ្លះមិនតាន់ស្គាល់ផងអាចំណុចកពូហ្នឹងមិនហើយបើអ្នកខ្លះទៀតក៏អត់ដែរប្រកាច់ដែរនិយាយទៅអត់ដែរប្រកាច់ទេដូចខ្ញុំចឹងកាលមុននេះមិនដែរនិយាយខ្ញុំវិញខ្ញុំមិនដែរស្គាល់ពាក្យប្រកាច់ទេដំបូងយើងចេះឆ្ងល់ប្រកាច់ហ្នឹងអីចេប្រកាច់ហ្នឹងអីចេតែពេលយើងមានមិត្តភក្តិច្រើនហ្នឹងទៅស្រីស្រីពេលខ្លះក៏គាត់និយាយរឿងចំបេចំបាប្រាប់គ្នាទៅវិញទៅមកផ្ដល់បទពិសោធន៍ឲ្យគ្នាទៅវិញទៅមកបានយើងដឹងថា អូប្រកាច់ហ្នឹងគឺដល់ចំណុចកពូលហើយខ្ញុំនិយាយតាមត្រង់ណាខ្ញុំអត់ដែរប្រកាច់ទេហើយក៏ចង់ដឹងខ្លួនឯងហើយក៏ចង់ឲ្យខ្លួនឯងស្គាល់ពាក្យប្រកាច់ម្ដងដែររំសាជីវិតបងប្អូនតិចខ្ញុំនិយាយអញ្ចឹងបងប្អូនតិចខ្ញុំនិយាយអញ្ចឹងថាខ្ញុំមនុស្សស្រីអាមនុស្សស្រីមាត់ដល់អីទៅខ្ញុំលក់តែបើខ្ញុំអត់និយាយអញ្ចឹងខ្ញុំអត់មានភ្ញៀវទេហើយក៏អត់មានអ្នកណាចូលមើលខ្ញុំដែរចាបងចង់ឃើញស្រីស្រីប្រកាច់ទេប្រកាច់ត្រឹកត្រឹកត្រឹក ទេចាទិញតែបើខ្ញុំទៅរួមភេទរួមភេទយូរគឺគាត់ចេះប្រកាច់ហើយចានៅក្នុង TikTok ចែបកែញិញក់ចែចង់ទិញតែពីចែម្ដង10កញ្ចប់20កញ្ចប់ហើយជួបចែពេលហូបតែទៅនឹងមានក្តីសុខមិនទេហើយយើងនៅក្នុងចិត្តតែចេះហើយតែរួមភេទបានយូរគេនេះយើងហូបបានម្ដងតែមួយកញ្ចប់ទេហើយអាពេលនេះគឺចង់បែកកតកម្មផឹកម្ដងម្ដង10កញ្ចប់ម្ដង20កញ្ចប់ចង់មករួមភេទជាមួយឯងតិចឡាប់តាន់បានរួមភេទឡាប់បាត់ សັບក៏បោះហើយបងប្អូនអើយអ្នកលក់តែរួមភេទបានយូរនេះនិយាយពីថាគ្មានបានស៊ីចុកអីទេបានតែគេលេបខាយនឹងលេបខាយមុខលេបខាយក្រោយយូរយូរឯងទៅផ្ទះស៊ីរបស់គេឯងនឹកឃើញដល់ណាតែទិញតែយកមកចង់អឺសម័យសម័យមួយយើងអីចឹងណាបើអ្នកខ្លះទៀតចែអើយចែចែឯងស្អាតចឹងមិនបាច់ប្រើតែក៏បានដែរគោខ្ញុំទៅរួចដែរអេបងប្អូនទាំងអស់គ្នាអើយខ្ញុំពេលខ្លះ ឥឡូវខ្ញុំលែងខឹងពួកគាត់ហើយបើកាលខ្ញុំលក់តែដំបូងវិញខ្ញុំខឹងពួកគាត់ខ្ញុំជេរខ្ញុំជេរតាមវយទៅវិញណាឥឡូវខ្ញុំលែងជេរហើយគាត់ថាខ្ញុំលែងចូលមើលហ្មងនិយាយទៅលក់តែនេះខ្ញុំជួបបងបងប្រុសប្រុសគឺច្រើនច្រើនខ្លាំងមែនតើអាពាកលេបខៃបែបថ្លៃធ្នូក៏មានអាពាកលេបខៃបែបថោកទាបក៏មានដែរតែឥឡូវលែងប្រកាន់ពួកគាត់ណាបើគាត់និយាយចឹងមានន័យថាគាត់អត់ឲ្យតម្លៃយើងហើយគាត់ក៏អត់មានតម្លៃសម្រាប់ខ្លួនឯងដែរអញ្ចឹងយើងមិនបាច់តបគាត់ទេឥឡូវលែងខ្វល់លែងអីណានិយាយអីនិយាយទៅបើថា chat មកទិញតែចាំតបទៅបើថា chat មកនិយាយចឹងចឹងកុំចូលមើលពួកគាត់ទៅវាអត់មានរឿងកើតឡើងទេតិចឡាប់។